ប្លែកទៀតហើយឥណ្ឌាអំពាវនាវឲ្យប្រជាពលរដ្ឋរបស់ខ្លួនអោបគោនៅថ្ងៃ14កុម្ភៈនៅថ្ងៃច័ន្ទនេះក្រុមប្រឹក្សាសុខុមាលភាពសត្វនៃប្រទេសឥណ្ឌាបានធ្វើការអំពាវនាវឲ្យប្រជាពលរដ្ឋរបស់ខ្លួនកុំប្រារព្ធទិវានៃក្តីស្រឡាញ់ឆ្នាំនេះជាបែបស្នេហាអីប៉ុន្តែត្រូវប្រារព្ធជាទិវាអោបគោវិញដើម្បីលើកកម្ពស់តម្លៃសាសនាហិណ្ឌូឲ្យកាន់តែប្រសើរឡើងថែមទាំងបានស្នើឲ្យប្រជាពលរដ្ឋចេញក្រៅអោបគោនៅថ្ងៃទី14កុម្ភៈស្អែកនេះប៉ុន្តែសំណើនេះត្រូវបានគេសើចំអកនៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមនៅក្នុងសេចក្តីថ្លែងការណ៍សប្តាហ៍នេះក្រុមប្រឹក្សាសុខុមាលភាពសត្វនៃប្រទេសឥណ្ឌាបាននិយាយថាការអោបសត្វគោនឹងនាំមកនូវភាពសម្បូរបែបនៃអារម្មណ៍និងបង្កើនសុភមង្គលដល់បុគ្គលនិងសមូហភាពអ្នកកាន់សាសនាហិណ្ឌូដែលគោរពបូជាសត្វគោបាននិយាយថាថ្ងៃបុណ្យលោកខាងលិច14កុម្ភៈគឺផ្ទុយនឹងតម្លៃប្រពៃណីជាប្រវត្តិសាស្ត្ររបស់ឥណ្ឌាសត្វគោបានស្ថិតនៅក្នុងចិត្តអ្នកកាន់សាសនាហិណ្ឌូជាយូរមកហើយមនុស្សជាច្រើនបានគោរពសត្វគោប្រៀបដូចជាម្ដាយរដ្ឋភាគច្រើននៅក្នុងប្រទេសឥណ្ឌាបានហាមឃាត់ការសម្លាប់សត្វគោធ្វើជាអាហារថែមទៀតផងយោងតាមគេហទំព័រវិភាគទិន្នន័យឥណ្ឌាស្ពេនបានឲ្យដឹងថាមនុស្សយ៉ាងតិចណាស់45នាក់ត្រូវបានសម្លាប់ដោយក្រុមអភិរក្សសត្វគោហិណ្ឌូនៅក្នុងប្រទេសក្នុងចន្លោះឆ្នាំ2012ដល់ឆ្នាំ2018ក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះក្រុមហិណ្ឌូស្ដាំនិយមបានវាយឆ្មក់តាមហាងនានានៅទីក្រុងថែមទាំងបានដេញគូស្នេហ៍ដែលកាន់ដៃគ្នាចេញពីភោជនីយដ្ឋាននិងសួនកំសាន្តដោយនិយាយថាទិវានៃក្តីស្រឡាញ់គឺជាការជំរុញឲ្យមានសកម្មភាពផ្លូវភេទសេចក្តីថ្លែងការណ៍មួយបាននិយាយថាប្រពៃណីវិឌិចស្ទើរតែជិតផុតពូជដោយសារតែការរីករាលដាលនៃវប្បធម៌លោកខាងលិចតាមរយៈពេលវេលាភាពស្រាប់ស្រាលនៃអរិយធម៌លោកខាងលិចបានធ្វើឲ្យវប្បធម៌រូបវន្តនិងបេតិកភណ្ឌរបស់យើងស្ទើរតែត្រូវបានបំភ្លេចចោលទាំងស្រុងគូបញ្ជាក់ផងដែរថាប្រទេសឥណ្ឌាបានព្យាយាមបដូរឈ្មោះថ្ងៃបុណ្យនៃសេចក្តីស្រឡាញ់ទៅជាខៅហុកដេដើម្បីជាការដឹងគុណដល់សត្វគោដែលជាឆ្អឹងខ្នងនៃវប្បធម៌ឥណ្ឌានិងសេដ្ឋកិច្ចជនបទ